មនុស្សជាង 6,000 នាក់ចាប់កំពុង Boost Strong ប្តីល្អឈ្នះរង្វាន់ជាច្រើននៅវេងស្រេង Boost Strong ស្វែងរកប្តីល្អផ្ដល់រង្វាន់ជាច្រើននាក់តាមរយៈមហាព្រឹត្តិការណ៍ Boost Strong ប្តីល្អដែលមានមនុស្សចូលរួមជាង 6,000 នាក់ចូលលេងកំសាន្តដោយសេរីនិងចាប់យករង្វាន់ជាច្រើនពី Boost Strong កាលពីថ្ងៃអាទិត្យម្សិលមិញថ្ងៃទី22ខែកញ្ញាឆ្នាំ2024នេះក្រុមហ៊ុនចិត្តល្អ Boost Strong បានបង្កើតមហាព្រឹត្តិការណ៍ Boost Strong ប្តីល្អចំណាយពេលមួយថ្ងៃពេញដើម្បីផ្ដល់ក្តីស្រឡាញ់ផ្ដល់រង្វាន់ជាប្រាក់សុទ្ធនិងម៉ូតូថ្មីចំនួន5គ្រឿងដល់អតិថិជនដែលជាប្តីល្អប្រពន្ធល្អនិងកូនល្អពិតដូចគេល្បីមែន Boost Strong ជាភេសជ្ជៈប៉ូវកម្លាំងឆ្ងាញ់ជាងគេរង្វាន់ច្រើនមានអ្នកគាំទ្រច្រើនកំពុងពេញនិយមនៅលើទីផ្សារជាក់ស្ដែងក្នុងកម្មវិធីប្តីល្អម្សិលមិញមានបងប្អូនចូលរួមក្នុងកម្មវិធីជាង 6,000 នាក់ដែលចាប់ផ្ដើមពីម៉ោង9ព្រឹករហូតដល់ម៉ោង5ល្ងាចក៏នៅតែមានបងប្អូនបន្តមកគាំទ្រលេងចាប់យករង្វាន់ជាហូហែបើតាមក្រុមហ៊ុន Boost Strong ឲ្យដឹងថារង្វាន់ប្តីល្អនឹងផ្ដល់ប្រាក់$888បើប្តីគាស់ត្រូវហើយនឹងប្រគល់ឲ្យប្រពន្ធមួយចំណែកទៀត $888ផងដែរបច្ចុប្បន្នចំពោះរង្វាន់ប្តីល្អនេះក៏មានដាក់នៅលើទីផ្សាររួចជាស្រេចហើយដូចនេះបងប្អូនពិសា Boost Strong កុំភ្លេចពិនិត្យក្រវិលកំប៉ុង Boost Strong ឲ្យបានម៉ត់ចត់កម្មវិធីផ្ដល់រង្វាន់ជាច្រើននេះកើតឡើងបានដោយសារការរួមចំណែកមួយភាគធំពីអតិថិជន Boost Strong ចូលរួមទិញ Boost Strong ទាំងអស់គ្នាដើម្បីឲ្យក្រុមហ៊ុនមានឱកាសបង្កើតកម្មវិធីមានរង្វាន់ជាច្រើនបន្តទៀត Boost Strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុភារថែអូវើ Boost Strong ក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា